នរសៀថ្ងៃអង្គារ5កើតខែផល្គុនឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី16ខែកុម្ភៈឆ្នាំ2021នេះសម្តេចក្រឡាហោមសខេងអពតិរដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงហាផ្ទៃបានអនុញ្ញាតជូនលោកស្រីកាមេអីហារូកុកប្រធានការិយាល័យទីផ្នែកងារសហប្រតិបត្តិការអន្តរជាតិជប៉ុនចៃការប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជប់សម្តែងការគោរសម្ពនិងពិភាក្សាការងារនៅទីស្ដេចការกระทรวงហាផ្ទៃ ជាកិច្ចចាប់ផ្ដើមសម្តេចក្រឡាហោមបានថ្លែងអំណរគុណនឹងស្វាកុមចំពោះវត្តមានលោកស្រីព្រមទាំងសហការីនិងសូមចូលរួមអបអរសាទរចំពោះការមកកាន់ទូនាទីជាប្រធានថ្មីនៃទីភ្នាក់ងារសាខាប្រតិបត្តិការអន្តរជាតិជប៉ុនច ਾਇ ការប្រចាំនៅកម្ពុជាសម្តេចក៏បានថ្លែងអំណរគុណនារីរដ្ឋាភិបាលជប៉ុនដែលបានគន្លងមកបានជួយជ្រោមជ្រែងការស្វែងរកសន្តិភាពការស្ដារនិងការអភិវឌ្ឍនៅកម្ពុជា សម្ដេចក្រឡាហោមក៏បានថ្លែងអំណរគុណរដ្ឋាភិបាលជប៉ុនដែរដែលតាមរយៈចែកកាបានជួយគាំទ្រលើការបដិវត្តន៍សមត្ថភាពទាំងក្នុងវិស័យនគរូបនីយកម្មជាតិនិងការបដិវត្តន៍មន្ត្រីរដ្ឋបាលថ្នាក់ក្រមជាតិដែលការជួយបដិវត្តន៍នេះបានខ្ល ਾਇ ជាការរួមចំណែកយ៉ាងសំខាន់ដល់ដំណើរការកែតម្រូវវិមជ្ឈការនិងវិសហមជ្ឈការនៅកម្ពុជាឱ្យសម្ដេចសង្ឃឹមជឿជាក់ថាតាមរយៈអាណត្តិបេសកកម្មរបស់លោកស្រី នឹងជួយលើកកំពស់ដំណាក់តំណងរាវិរដ្ឋភិបាលប្រទេសទី2ក៏ដូចជារាវិរងក្រសួងមហាផ្ទៃនឹងចែកការជាការឆ្លើយតបលោកស្រីបានថ្លែងអំណរគុណនឹងឯកភាពជំព у ប្រសាទសម្ដេចដោយបានបន្តថាជាការដឹកចែកការនឹងក្រសួងមហាផ្ទៃមានកិច្ចសហប្រតិបត្តិការល្អជាមួយគ្នាណាស់ក្នុងនោះចែកការបានជួយគាំទ្រគំនិតទ្រង់វិមជ្ឆការនឹងវិសហមជ្ឆការនេះតាមរយៈការជួយកសាងសមត្ថភាពធនធានមនុស្ស ឆ្លាកក្នុងឱកាសនោះលោកស្រីក៏បានថ្លែងកតសរសើរចំពោះការដឹកនាំដ៏ក្លាំងក្លានិងរឹងមាំរបស់រដ្ឋាភិបាលកម្ពុជាក្នុងការគ្រប់គ្រងស្ថានភាពជំងឺកូវីដ -19 បានយ៉ាងល្អប្រសើរលោកស្រីក៏បានថ្លែងអំណរគុណចំពោះក្រសួងសុខាភិបាលដែលបានជួយស្របស្របស្រូលដំណើរចូលប្រទេសកម្ពុជារបស់ក្រុមបុគ្គលិកចៃកែក្នុងស្ថានភាពជំងឺកូវីដ -19 នេះដែរភ្ជាប់នឹងប្រធានបទនេះលោកស្រីបានលើកឡើងថា ការគ្រប់គ្រងស្ថានភាពជំងឺកូវីដ -19 បានល្អប្រសើរនេះក៏ជាលទ្ធផលមួយនៃដំណើរការល្អប្រសើរក្នុងការងារគណៈតម្រង់វិមជ្ឈការនិងវិសហមជ្ឈការផងដែរពីព្រោះរដ្ឋាភិបាលកម្ពុជាបានផ្ទេរសមត្ថកិច្ចដល់រដ្ឋបាលថ្នាក់ក្រមជាតិដើម្បីធ្វើយ៉ាងណាគ្រប់គ្រងស្ថានភាពជំងឺកូវីដ -19 នេះបានល្អប្រសើរ ពីពលនិងការបណ្ដោះបណ្ដាលធនធានមនុស្សលោកស្រីបានជម្រាបជូនសម្ដេចក្រឡាហោមថាបច្ចុប្បន្នចែកការគំពងសហការជាមួយក្រសួងមហាផ្ទៃដើម្បីរៀបចំកសាងគណៈវិធិបណ្ដោះបណ្ដាលមន្ត្រីធនៈក្រមជាតិនិងមន្ត្រីក្រសួងមហាផ្ទៃហើយលោកស្រីក៏បានដឹងថាថ្មីៗនេះរដ្ឋាភិបាលកម្ពុជាបានកែសម្រួលនិងដាក់ចេញគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពលោកស្រីសង្ឃឹមថា តាមរយៈគម្រោងផ្សព្វផ្សាយប្រតិបត្តិការជាមួយចែកការលើការបដិសបត្តិសម្បទាភាពនេះនឹងជួយឲ្យការអនុវត្តគោលនយោបាយនេះទទួលបានលទ្ធផលអប្រសើរសម្តេចត្រឡៅហោមបានបញ្ញាញភិបរិជ្ជរីនិងអំណគុនជាថ្មីទៀតចំពោះគម្រោងផ្សព្វផ្សាយប្រតិបត្តិការនេះឲ្យយកព័ន្ធនឹងការងារវិមជ្ឈការនិងវិសមាជ្ឈការសម្តេចបញ្តែបថាការងារនេះមានសារៈសំខាន់ណាស់ ដោយរីរដ្ឋថាពិបាលបានអនុវត្តតាំងពីឆ្នាំ2002តាមរយៈការរៀបចំការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ហើយដោយកាលនោះច ਾਇ កាក៏បានជួយលើកកាងាកនេះដែរសំដេចបន្តថាទោះបីជាកំណែតម្រង់វិមជ្ឈការនិងវិសាសវិមជ្ឈការនេះជួបប្រទេសនៅបញ្ហាប្រជុំខ្លះនិងមានកិច្ចការជាច្រើនទៀតដែលត្រូវធ្វើក៏ដោយក៏រីរដ្ឋថាពិបាលកម្ពុជា ពិសេសក្រសួងមហាផ្ទៃនៅតែបន្តខិតខំអនុវត្តកិច្ចការនេះដោយផ្អែកលើសមត្ថភាពកន្លងមកដូចជាការរៀបចំការបោះឆ្នោតជាទិញទាត់និងលទ្ធផល10ឆ្នាំនៃគណៈវិធិជាតិគណៈតម្រងវិមជ្ឆការនិងវិសហមជ្ឆការមកដល់ចំណុចនេះសម្តេចបានជម្រាបជូនលោកស្រីប្រធានចៃការថានៅពេលនេះគណៈវិធិជាតិរយៈពេល10ឆ្នាំបានបញ្ចប់ហើយហើយរដ្ឋភិបាលកំពុងរៀបចំគណៈវិធិជាតិ10ឆ្នាំបន្តទៀត ចាប់ពីឆ្នាំ2021ដល់ឆ្នាំ2030ដោយមានការងារធំៗ២ត្រូវផ្តោតក្នុងនោះទី1គឺការផ្ទេរសិទ្ធិអំណាចនិងធនធានទៅរដ្ឋបាលថ្នាក់ក្រមជាតិនិងទី2ការផ្ទេរក៏ដោយជាការលើកកម្ពស់សមត្ថភាពធនធានមនុស្សនៅរដ្ឋបាលថ្នាក់ក្រមជាតិសម្តេចបន្ថែមថា ក្រសួងមហាផ្ទៃបានយកចិត្តទុកដាក់ខ្ពស់លើការបដិសណ្ឋារន៍បណ្ដាធនធានមនុស្សដោយពេលនេះក៏គំពុងសហការជាមួយដៃគូក្នុងការរៀបចំសាលាបណ្ដុះបណ្ដាលមន្ត្រីរាជការស៊ីវិលនិងមន្ត្រីរដ្ឋបាលថ្នាក់ក្រមជាតិដើម្បីធានានិរន្តរភាពក្នុងការបណ្ដុះបណ្ដាលមន្ត្រីរាជការឲ្យមានសមត្ថភាពដែរលោកស្រីប្រធានច័យការបានចម្រៀបសម្ដេចថា បច្ចុប្បន្ននេះលោកស្រីនិងសហការីក៏ក compong ឆាកាជាមួយអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃក្នុងការកសាងកម្មវិធីបណ្ដុះបណ្ដាលមន្ត្រីរាជការស៊ីវិលនៅរដ្ឋបាលថ្នាក់ក្រមជាតិឲ្យលោកស្រីក៏មានធៀបរិទ្ធរាយជួយគ្រប់គ្រងដល់កិច្ចការងារនេះពិសេសសូមកោតសរសើរឆាំតាកសម្តេចក្ររាហោមក្នុងការជំរុញការលើកកម្ពស់សមត្ថភាពមន្ត្រីដើម្បីធ្វើយ៉ាងណាឲ្យដំណើរការកំណែតម្រង់របស់រដ្ឋាភិបាលកម្ពុជាទៅទៅបានជោគជ័យ